តោះអ្នកទាំងអស់គ្នាមករៀបចំអីវ៉ាន់ដើម្បីទៅភ្នំពេញមួយខ្ញុំនិយាយពីថាអីវ៉ាន់ឡើងច្រើនហ្មងខនតែរៀបហ្នឹងក៏ឈឺក្បាលដែរនិយាយទៅភ្នំពេញតែមួយថ្ងៃទេប៉ុន្តែជាមួយអីវ៉ាន់ដែលខ្ញុំរៀបទៅនិយាយពីថាឡើងច្រើនសាហាវហ្មងហើយ make up ហ្នឹងគឺខ្ញុំដាក់ទៅតែពីរកាបូបនេះទេអ្នកទាំងអស់គ្នានិយាយពីថាអូយពីរកាបូបហ្នឹងជាមួយដាក់បានគេខ្លះនិយាយមកអ្នកទាំងអស់គ្នារាល់ថ្ងៃហ្នឹងមានក្តីសុខពេលមានអីវ៉ាន់ច្រើនចឹងប៉ុន្តែឲ្យទៅពេលទៅក្រៅម្ដងម្ដងត្រូវទៅណាឆ្ងាយត្រូវវិច make up អីហ្នឹងអត់ក្តីសុខជាមួយទេព្រោះអីយកអានេះស្ដាយអានោះយកអានោះស្ដាយអានេះមនុស្សធ្លាប់តែ make up មានរបស់ច្រើនជុំវិញខ្លួនអញ្ចឹងមានតែមកអង្គុយចម្រាញ់ហ្មងទៅអ្នកទាំងគ្នាសង្កត់ថាបើសិនលើកទាំងផ្ទះទៅបានខ្ញុំលើកទៅបានហើយអូយចំពោះក្រែមហ្នឹងគឺខ្ញុំប្រើមកច្រើនហើយហើយអ្នកទាំងគ្នាចង់ដឹងថាណាល្អមើលតែខ្ញុំកាន់ទៅដឹងហើយព្រោះអីអាហ្នឹងគឺវាល្អជាងគេអញ្ចឹងខ្ញុំយកទៅតាមមកហើយខ្ញុំក៏បានដាក់ជាមួយនឹង powder contour និយាយពីថា contour នេះរោគរ៉ាសាហាវតែល្អមែនអញ្ចឹងនេះអ្នកទាំងគ្នាអីវ៉ាន់ណាគឺថាគ្រាន់តែរៀបប៉ុណ្ណឹងគឺវល់បាត់ហើយនេះអូយនឹងស្អីស្អីខ្លះទេខ្ញុំចេញឡាននៅម៉ោងមកដល់50ហើយ make up របស់ខ្ញុំនេះគឺខ្ញុំ make up តាំងពីម៉ោង2ដល់ពោះមកដល់ឥឡូវហ្នឹងគឺម៉ោង9អីហើយប៉ុន្តែ make up នៅតែ glow ទៅដែរដោយសារតែខ្ញុំប្រើជាមួយនឹងពីរនេះអ្នកទាំងគ្នាគឺជាមួយនឹង sunscreen របស់ Felix ហើយនិង cushion Felix និយាយទៅពីរហ្នឹងគឺបូកចូលគ្នាមកធ្វើឲ្យមុខរបស់យើងជាប់បានយូរហើយ glow glass skin បែបហ្នឹងនិយាយទៅនៅក្រៅគឺមុខអត់មានបែកម្សៅអីសោះអ្នកទាំងគ្នាគ្រាន់តែវារៀងជ្រួញក្រុមភ្នែកតិចដោយសារយើងសើចអីចឹងណាប៉ុន្តែកន្លែងផ្សេងគឺនៅតែ smooth រលោងហ្មងហើយពីរហ្នឹងក៏ខ្ញុំយកទៅតាមដែរដោយសារ sunscreen Felix ក៏លាបមុន make up ទៅមានជាតិ primer ជួយ make up របស់យើងជាប់បានយូរហើយសំខាន់ការពារពន្លឺថ្ងៃបានល្អទៀតឥឡូវហ្នឹងខ្ញុំមកធ្វើការយកជាមួយនឹង eyeshadow និយាយថា eyeshadow មានច្រើន brand ហើយសុទ្ធថ្លៃថ្លៃប៉ុន្តែខ្ញុំមកប្រើតែពួកនេះអ្នកគ្នាប្រើទៅវាល្អចំពោះ color ពណ៌អីគឺខ្ញុំប្រើជាប្រភេទម្សៅវិញដើម្បីឲ្យមុខរបស់យើងមើលទៅបែប matte matte ម៉ត់ចឹងអ្នកទាំងគ្នាខកឃើញប៉ុណ្ណឹងក៏ដឹងថាខ្ញុំរៀបនឹងមិនមែនមកផ្លែទេណារៀបយូរដោយសារយើងអង្គុយចម្រាញ់ភ្លេចអីភ្លេចបានតែហាមភ្លេចទៅគៀបគៀបសក់អាប្រយ័ត្នពេល make up ទៅវាពិបាកហើយរឿងជក់មួយទៀតអ្នកទាំងគ្នាតើភ្លេចគឺពិបាក make up មែនតែនពេលអត់ជក់អ្នកទាំងគ្នាទ្រាំមើលសិនទៅនៅសល់អីវ៉ាន់ប្រហែលទៀតទេចិត្តអស់ហើយដោយសារតែខ្ញុំគឺសុខចិត្តឲ្យអីវ៉ាន់របស់ខ្ញុំលើសតែហាមខ្វះព្រោះអីខ្វះហ្នឹងគឺពិបាកមែនតើចុងក្រោយទៅដល់ភ្នំពេញគឺនៅតែខ្វះតែអ្នកគ្នាភ្លេចនេះភ្លេចនោះអូនិយាយពីថាវេទនាហ្មងតិចថារៀបចំអីហើយអស់ហើយអ្នកទាំងគ្នាភ្លេចជាមួយនឹង lens គឺអំបិលហើយណាព្រោះអី lens ហ្នឹងវាជួយលើកសម្រស់យើងមែនទែនពេលដែលយើង make up ខ្ញុំក៏មកយកម៉ាស់ទុកពាក់ហើយយកជាមួយនឹងម៉ាស់ Felix ដើម្បីទុកបិទយប់ឡើងដោយសារតែម៉ាស់ Felix នេះគឺថាជួយផ្ដល់សំណើមដល់ស្បែកមុខមែនទែនព្រោះអីមុខរបស់ខ្ញុំតែជីឡានយូរហ្នឹងគឺថាស្ងួតហ្មងអីវ៉ាន់របស់ខ្ញុំគឺរៀបចំរួចរាល់អ្នកគ្នាប៉ុន្តែគឺថាទៅដល់ភ្នំពេញមិនដឹងថាអីវ៉ាន់ខ្លះគឺខ្ញុំអត់បានដាក់ចូលវ៉ាលីទេអញ្ចឹងភ្លេចនៅផ្ទះនឹងឯង។